បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍ការចូលមកកាន់ Channel Chem Library បាទថ្ងៃនេះគឺខ្ញុំមានកលឹះមួយទៀតហើយតាក់ទងនឹងបងប្អូនណាបាទសិនជាបងប្អូនមានដូចជា Channel ឬក៏មានវីដេអូនៅក្នុង YouTube ហើយបងប្អូនចង់ធ្វើការសៀចូលទៅក្នុង Facebook អញ្ចឹងជាទូទៅគឺបងប្អូនសៀទៅឃើញរូបទូចទូចអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបន្ថែមណាខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនប្រហែលជាគាត់ដឹងហើយតែមួយចំនួនទៀតគឺគាត់អត់ដឹងទេបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាឧទាហរណ៍ថាឥឡូវខ្ញុំចូលទៅបើកឲ្យមើលបាទយើងមើលណានេះបាទនៅក្នុង Facebook ផងខ្ញុំគឺនៅពេលដែលយើងសៀពី YouTube មកចូលក្នុង Facebook អញ្ចឹងគឺអា thumbnail វិញនេះអា thumbnail វិញនេះអាហ្នឹងវាទូចវាទូចអញ្ចឹងមានន័យថាវាមើលទៅវាអត់តាក់ទាញណាវាអត់តាក់ទាញអញ្ចឹងគេកម្រចុចមើលគេអត់ដឹងថាយើងនិយាយពីស្អីផងព្រោះរូបហ្នឹងក៏ជាកត្តាមួយសំខាន់ដែរបើសិនជាបងប្អូនដាក់រូបទូចអញ្ចឹងវីដេអូដែលយើងសៀចូលក្នុង Facebook ហ្នឹងគឺវាកម្រមានអ្នកចុចមើលអញ្ចឹងបើសិនជាបងប្អូនចង់ធ្វើឲ្យវីដេអូដែលយើងសៀហ្នឹងវាមានរូបធំណាតែយើងគួរធ្វើមិនបាទអញ្ចឹងគឺខ្ញុំមានបាទវេបសាយមួយបាទបងប្អូនអាចធ្វើការទៅលើវាបានអញ្ចឹងខ្ញុំនឹងបង្ហាញលម្អិតបន្ថែមទៀតបាទអញ្ចឹងលីងនេះបងប្អូនអាចវាយក៏បានឬក៏បងប្អូនអាចចុចនៅខាងក្រោម Channel របស់ខ្ញុំណាបងប្អូនអាចចុចហើយគឺវាចូលមកដល់កន្លែងនេះដូចគ្នាបាទអញ្ចឹងគឺឥឡូវខ្ញុំសូមបង្ហាញតែម្ដងបាទអញ្ចឹងនៅក្នុងនោះគឺមានច្រើនដូចជាកន្លែងនេះសម្រាប់ឲ្យបងប្អូនទាំងអស់គ្នា log in ជាមួយនឹង Facebook ហើយកន្លែងនេះបងប្អូនដាក់ link ណាបងប្អូនដាក់ link វីដេអូណាដែលបងប្អូនចង់ដាក់អញ្ចឹង title នេះគឺវាចេញ auto ទេឥឡូវខ្ញុំសូមឧទាហរណ៍មួយឥឡូវខ្ញុំចូលនៅក្នុង channel ផងខ្ញុំណាខ្ញុំចូលក្នុង channel ផងខ្ញុំហើយខ្ញុំធ្វើការទៅលើវាដោយខ្ញុំយកវីដេអូមួយមកដាក់ឧទាហរណ៍ថាវីដេអូនេះបាទឥឡូវខ្ញុំសូមយកវីដេអូមួយហ្នឹងអញ្ចឹងយើង copy link ខាងលើនេះអា link ហ្នឹង URL វិញហ្នឹងបងប្អូន copy វាមក control C ក៏បានឬក៏យើងមកស្ដាំលើវា copy ក៏បានបងប្អូនមិនបាច់ធ្វើអីច្រើនទេគឺគ្រាន់តែផាសវាចុះហ្នឹងមកបាទផាសឲ្យបងប្អូនចុចកន្លែងណាមួយក៏បានណាឲ្យតែផ្ទៃនៃ website ហ្នឹងបាទចុចមកចាំមក plate បងប្អូនឃើញទេអានេះបាទគឺមើលមកវាមានភាពតាក់ទាញគ្រាន់តែគេឃើញគេចង់ចុចមើលតើគេចុចមើលគឺវាចូលដល់ក្នុង YouTube ផងយើងឯងកាលណាចូលដល់ក្នុង YouTube ផងយើងអញ្ចឹង YouTube ផងយើងគឺឆាប់បានឡើង subscribe ឬក៏ឡើង rank អីអញ្ចឹងណាបាទនេះអញ្ចឹងបងប្អូនអាចជ្រើសរើសយកប៊ូតុងបានណាប៊ូតុងនេះអញ្ចឹងនៅក្នុងហ្នឹងគឺមានប៊ូតុងសម្រាប់ឲ្យបងប្អូនរបស់នេះជ្រើសរើសយកឧទាហរណ៍ថាឥឡូវខ្ញុំស្រាញ់ប៊ូតុងនេះអញ្ចឹងចុចយកប៊ូតុងនឹងមកអញ្ចឹងបើសិនជាបងប្អូនអត់ចង់យកប៊ូតុងទេបងប្អូនយកពាក្យថា no play button អញ្ចឹងកន្លែង play video inside Facebook ហ្នឹងយ៉ាងម៉េចកន្លែងហ្នឹងគឺវាអនុញ្ញាតឲ្យនៅពេលដែលយើងសៀទៅគឺអ្នកដែលគេកាត់មើលហ្នឹងគឺគាត់អាចចុចមើលនៅក្នុង YouTube តែម្ដងមិនបាច់ចាំចូលមកដល់កាន់នៅក្នុង YouTube ទេ view អញ្ចឹងបើសិនជាបងប្អូនអត់ចង់ឲ្យចុចមកចូលក្នុង YouTube ទេបាទអញ្ចឹងគឺខ្ញុំសូមយកបាទឥឡូវខ្ញុំសូម play នៅក្នុង Facebook តែម្ដងមិនបាច់យកអីច្រើនទេបាទអញ្ចឹងបងប្អូនធ្វើការ submit វាមកបាទ button book នេះមិនបាច់ទេណាបាទ submit វាមកបាទបងប្អូនរង់ចាំបន្តិចបាទនៅពេលនោះគឺវាអនុញ្ញាតឲ្យបងប្អូនទាំងអស់គ្នាសៀចូលនៅក្នុង Facebook បាទនេះណាចាំ play ទៅបាទអញ្ចឹងបើសិនជាបងប្អូនមិនតន់ log in Facebook វានឹងចេញ dialog box មួយឲ្យយើងបំពេញព័ត៌មានដូចជា Gmail ឬក៏ email ហើយវាយ password មកបាទហើយបងប្អូនអាចសរសេរបន្ថែមមកឥឡូវខ្ញុំអត់ចង់សរសេរទេបាទបាទបងប្អូនយកពាក្យផុសមកអញ្ចឹងចាំយើងចូលទៅមើលនៅក្នុង Facebook យើងទាំងអស់គ្នាតែវាចាញ់រូបរាងមិនខ្មិចឥឡូវខ្ញុំសូមធ្វើការ replay វា
nè chẳng cứ với tranh bài này nhé chẳng còn là khơi phim cứ cái trong chạy thả ta video đó dễ bị ấy chẳng ấy bà chạy máu bà trăm plate internet trong cái này đã dứt về bà reflect thêm nóng tiết mà đang tiền mới mà chắc ở đây tên á tạm bật tới mà bị internet đồng tê thì tôi tới bóng ôn ai phần chẳng hai bóng ôn ai xìa và cho nó không ở Facebook bán chân vật phở ai ở vậy để dân trong giấy nó cứ vì mình phép trả tiền bóng ôn mà khẳng cao này cứ với tôi ra chẳng nẹ mờ nó cứ gọi trong trạch mờ thế chẳng vì bà bà xong ở con chán xong làm cả tôi sẵn về đồ mình đi bạn chẳng bong ôn à Nam Đan channel nhận bán đã còn được chuẩn subscribe bảo con chan xin gặp cả control ở con chan.